កព័ត៌មានយើងរួមនឹងទូទូស្លឹករឹតផងដែរបានចុះទៅយកព័ត៌មានជាមួយខ្ញុំបាទផ្ទាល់បាទគឺទៅដល់កន្លែងដែលប្រជាពលរដ្ឋកើតទុកមិនសុខចិត្តហ្នឹងរហូតដល់គាត់បានដាក់ពាក្យប្តឹងទៅដល់ធម្មការស្រុកអីខេត្តអីហើយប៉ុន្តែគាត់ចង់និយាយថាសិតតែគ្នាគេរៀបចំមកទោះបីគាត់និយាយថាលោកនឹងយ៉ាងម៉េចយ៉ាងម៉េចរហូតដល់ពុទ្ធបរិស័ទចំណុះជើងវត្តនឹងលែងនឹងចូលវត្តនឹងទីនេះឃើញនៅវត្តនឹងលែងមកឃើញគាត់នេះស្ការដៃស្ការជើងមកដេញព្រះអង្គនឹងមុនចេញទៅព្រោះពេលព្រះអង្គនឹងមុនមកណាមុនមកនៅនឹងគឺកំចាត់គេឯងទាំងអស់គណៈកម្មការចានគាត់បញ្ឈប់ចោលអស់ក៏តែងតាំងក្រុមគ្រួសារគាត់ធ្វើអាចារ្យធ្វើគណៈកម្មការមើលព្រះអង្គមួយណាស់នេះក្នុងចំណោមមានព្រះអង្គនឹងទេអត់ឃើញខ្ញុំក៏មិនច្បាស់ដែរឥឡូវប្រាប់វត្តទៅដើម្បីឲ្យមហាជនគាត់ជួយវត្តគុំស្រុកសិនបាទបាទតែនៅចំណងជើងអត្តបនហ្នឹងគឺគាត់បានសរសេរថាខ្សឹបប្រាប់លោកធម្មការខេត្តកំពង់ធំថាមានប្រជាពលរដ្ឋចំណោះជើងវត្តឧត្តមមង្គលារាមមង្គលារាមមង្គលារាមណាជាច្រើនគ្រួសារប្តឹងទៅរដ្ឋមន្ត្រីក្រសួងធម្មការសុំឲ្យបណ្ដេញចៅអធិការស្ដីទីឈ្មោះលំពៀចេញពីវត្តពួកគាត់ចោទថាបុគ្គលអ្នកបួសរូបនេះខ្វះវិន័យធម៌ដល់បង្កឲ្យភូមិគេភូមិសេរីមង្គលសែនសេរីមង្គលបាទជួយបងណាធ្វើបុគ្គលនេះធ្វើបង្កឲ្យខូចដល់តម្លៃសាសនាប្រពន្ធដែលជាស្រះស្នាបរដ្ឋខ្ញុំអញ្ចឹងវាជាការប៉ិតណាស់ឃុំដូចជាឃុំឃុំក្រយាអូក្រយាបាទស្រុកសន្ទុកខេត្តកំពង់ធំបាទអ្នកបួសនៅក្នុងប្រពន្ធសាសនាត្រូវបានសង្គមខ្មែរយើងអ្នកណាក៏ដឹងដែរណាត្រូវបានសង្គមខ្មែរយើងបាទឲ្យតម្លៃគឺជាមនុស្សមានចំណេះដឹងជ្រៅជ្រះព្រោះការសិក្សាពីវិន័យធម៌របស់ប្រពន្ធបាទដូច្នេះហើយបានជាខ្មែរយើងអប់រំកូនចៅឲ្យគោរពណាតាមវិន័យនៃប្រពន្ធសាសនាព្រោះហេតុថាវិន័យនាំមកនៅសេចក្តីថ្លៃថ្នូរប៉ុន្តែខ្ញុំសង្ខេបតិចបាទសង្ខេបចុះបងគាត់ទី1គឺបញ្ជាក់តាមវត្តវត្តអីបាទភូមិសរិមង្គលណាឃុំកាជាស្រុកសន្ទុកខេត្តកំពង់ធំបាទមានការកើតទុកមិនសុខចិត្តដោយប្រជាពុទ្ធបរិស័ទមិនសប្បាយចិត្តនឹងបច្ចោអធិការថ្មីបាទបាទធ្វើទឹកមកក្រៃទីបាទអធិការស្ដីទីឈ្មោះពនាមឡុងភាឡុងភាបាទដែលគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនព្រះអង្គសូមពិចារណាមើលទៅវិន័យខ្ញុំសូមផ្ដាំមានរូបព្រះអង្គនឹងល្អបងឯងអត់រលុបរូបព្រះអង្គគេអត់ស្គាល់ដដែលនឹងពូនពូនឯងនៅក្នុងអត់ទេគួរតែមានថតឲ្យចំមុខមកអត់អីទេបាទថតឲ្យចំមុខមកហើយចាំមើលថ្ងៃណាមួយមានពេលខ្ញុំចុះទៅដែរព្រោះខ្ញុំចង់ទៅមើលដែរព្រោះបាទមិនអនុញ្ញាតឲ្យបុគ្គលបាទតូចតាចតែមួយរូបធ្វើបាបប្រជាពលរដ្ឋពុទ្ធបរិស័ទចំណុះជើងវត្តទេទី1ទី2ទៀតមិនអនុញ្ញាតឲ្យអ្នកដែលគិតតែពីផលប្រយោជន៍ហើយធ្វើឲ្យខូចខាតប៉ះពាល់ដល់កិត្តិយសពុទ្ធសាសនាដែលជាសាសនានិយមសន្តិភាពដ៏ល្អឯករបស់ជាតិយើងនោះទេបាទអញ្ចឹងក្រោយពេលដែលកើតអធិករប្រជាពលរដ្ឋពុទ្ធបរិស័ទលោកមិនសប្បាយចិត្តបែបហ្នឹងសួរថាតើមានមន្ត្រីពាក់ព័ន្ធដូចជាមេឃុំបាទឬអាចារ្យគណៈកម្មការធម្មការកាយឡ័យធម្មការស្រុកសន្ទុកនឹងក្តីឬបុគ្គលណាទៅមានការសម្របសម្រួលបែបណាដែរបងបាទក្នុងនោះនេះខាងមន្ត្រីធម្មការស្រុកហើយសម្របសម្រួលព្រោះលោកហ្នឹងគឺធម្មការស្រុកហ្នឹងឯងអ្នកនាំយកមកតែងតាំងដោយធម្មការស្រុកហ្នឹងឯងអូមួយអូនមួយនេះហ្នឹងធម្មការហ្នឹងហ่าប្រជាពលរដ្ឋលោកអត់ពេញចិត្តទេបាទអត់ពេញចិត្តទេក្រោយពីឲ្យបងមិនពេញចិត្តមិនយកទៅវិញទៅហើយបែរជាប្រសលុកសងហ្នឹងចឹងដែរលោកឡុងភីហ្នឹងចឹងដែរបើសិនជាបរិស័ទគេមិនសប្បាយចិត្តទេមិនអូធ្វើអីសិតតែចំណុះជើងទៅវត្តណាដែលគេសប្បាយចិត្តទៅហើយយកវត្តទៅឆ្លុះមានបានប្រយោជន៍អីបាទយកវត្តហ្នឹងធ្វើអាជីវកម្មសម្រាប់បុគ្គលអាមលុបឈើដើមឈើដែលគេទៅជ្រោកលេងនៅទីវត្តហ្នឹងលោកកាត់ធ្វើចំការដាំដលូងដាំអីទៅអញ្ចឹងទៅទៅធ្វើស្គួតស្គួតអញ្ចឹងខុសរឿងខុសរាវច្រើនណាស់នៅកន្លែងហ្នឹងហើយវិន័យអាណាខាងធម្មការហ្នឹងគាត់ជួយបិទបាំងយូរយូរចង់គម្រាមប្រជាពលរដ្ឋទៀតបាទចង់គម្រាមរឿងហ្នឹងមានរឿងមួយទៀតខ្ញុំបើតាមដឹងខ្ញុំសង្កាត់បើតាមដឹងទៅមិនគម្រាមទេគម្រាមតែម្ដងនៅពេលដែលយើងទទួលបានព័ត៌មាន
dương cho tới cùng riêng mà bà cứ ban này thang khang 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 Montreal chuẩn bị nâng kỷ lục lang thang bà sân chia ai lục nâng chân nhất nè bà sân ai lục nâng chân thế vọt nâng cứ bật chào mình ai bật cái vọt to thiệt bạn ban này thang vọt nâng cứ lên nỉ bị bật đái rồi bà nâng cứ chia pro còn lục lang thôi bơ bơ à Montreal mui nát để Montreal thầm cà mui nát để dây piện nâng bà chia phần xong thiệt, men chia một tay trong cá chia phần xong lúc xong thiệt, nó vọt nè chia phần xong, hay chia phần xong nó cứ dưng con là chia phần xong à nó cuốn được bên đây thổ dưng con là trong phần chia tha nằm phần xong lúc lược là dưng thập bà xanh chỉ là ôi lúc nâng chân thì vọt nó cứ lên ôi cao thì vọt này dưng chúng ta trong phần thì bạn là ai lên cái địa bàn ta khang bị dây nâng rồi แม่นฉบับแม่นเรื่องนี้ខ្ញុំនឹកឃើញដល់រឿងនេះមួយទៀតហើយដូចនៅស្រុកខ្ញុំផ្ទាល់នៅស្រុកត្រាំកក់ខេត្តតាកែវបាទប្រហែលជាបងប្អូនដឹងហើយគឺថាមានវត្តមួយនៅក្បែរនឹងភ្នំព្រះច្រើនហ្នឹងកន្លែងព្រះច្រើនមិនមែនជាវត្តទេទីណាជាមានដល់បងប្អូនមហាជនទូទាំងពិភពលោកគឺកន្លែងអាជីវកម្មបាទធ្វើប្រពុតរូបលក់ទេដូចជាកន្លែងរ៉ូស៊ីបាទកន្លែងរុស្ស៊ីឥឡូវនេះឃើញថាធ្វើវិឡាធ្វើអីធំដុំហ្នឹងអញ្ចឹងប្រហែលជាអ្នកដែលរៀបចំហ្នឹងក្នុងពេលឆាប់ឆាប់ហ្នឹងមានប្រសក់ខ្លះមានប្រសងខ្លះហ្នឹងគឺសឹកកើតជីវកម្មបង្កើតអាជីវកម្មនៅនឹងឯងសំបីតែលុបដោអាតូបលុបដោជុំវិញភ្នំហ្នឹងគឺមួយខែមិនតិចលៀនទេប្រមូលឲ្យបាទអ្នកដែលនេះហ្នឹងណាអានេះគ្រាន់ជំរាបថានេះកន្លែងអាជីវកម្មប៉ុន្តែបើទោះបីជាអ្នកធ្វើអាជីវកម្មក៏ដោយមិនគួរណាទេមិនគួរណាគៀបសង្កត់មកលើវត្តមានវត្តមួយគឺវត្តតេជះភ្នំពាំងអូបាទតេជះភ្នំពាំងនៅគៀននឹងឯងនៅអាផ្លូវបុកត្រង់ហ្នឹងបាទសំបីតែព្រះអង្គធ្វើអាខ្លងវាចូលមុខហ្នឹងគឺខ្លងវាលោកអ្នកធ្វើទេមិនមែនខាងភ្នំហ្នឹងអ្នកធ្វើទេបាទអញ្ចឹងគេជំទាស់គេឲ្យគេសោកលុយអាធម្មការស្រុកត្រាំកក់ហ្នឹងសោកលុយអាធម្មការខេត្តតាកែវហ្នឹងបាទសោកបានលេចកើតឲ្យអាធម្មការស្រុកត្រាំកក់ស្រុកការខេត្តតាកែវហ្នឹងគឺបាទទៅគម្រាមកំហែងលោកវត្តតេជះភ្នំពាក់ហ្នឹងអត់ឲ្យកសាងខ្លងទ្វារហ្នឹងឃើញទុកនៅពាក់កណ្ដាលខ្លងទ្វារហ្នឹងខ្លងទ្វារចូលកន្លែងភ្នំដែលព្រះច្រើនហ្នឹងចឹងតែសុំជំរាបដល់មហាជនឲ្យបានជ្រាបថារឿងកន្លែងអាជីវកម្មបាទមិនមែនជាកន្លែងវត្តអារាមនោះទេបាទបោះលោកទៅទស្សនាថតរូបអនុស្សាវរីយ៍ទស្សនាសបាយចុះប៉ុន្តែទីក្នុងនៃក្រមពួកបកជាមួយនឹងប្រធានកាយឡ័យធម្មការស្រុកត្រាំកក់ប្រធានបាទធម្មការមន្ត្រីធម្មការខេត្តតាកែវមានការខុបខិតពាក់ព័ន្ធរឿងលុយកាក់បាទទៅគៀបសង្កត់ត្បិតត្បៀតលោកអត់ឲ្យកសាងខ្លោងទ្វារសូម្បីតែលោកដាក់មេក្រូអង្គាបច្ច័យកសាងនៅខ្លោងទ្វារនោះក៏ចាប់លោកសឹកគម្រាមប្តឹងទៅតុលាការនេះតាមលោកគ្រូចៅអធិការវត្តតេជះភ្នំពាំងហ្នឹងលោកខលមកប្រាប់ខ្ញុំ2ដង3ដងហើយបាទប៉ុន្តែខ្ញុំអត់ទាន់បានទៅបាទគាត់ចុះទៅយើងទៅធ្វើការ live ផ្ទាល់នៅមុខខ្លោងទ្វារកំពង់ធ្វើហ្នឹងបាទឃើញខ្លោងទ្វារកំពង់ធ្វើមិនមែនខ្លោងទ្វារខាងភ្នំលោកព្រះហ្នឹងទេគឺខាងវត្តអ្នកធ្វើប៉ុន្តែគេសោកប៉ាន់ទៅអាចសោកប៉ាន់ទៅប្រធានមន្ទីរកាយឡ័យមន្ទីរធម្មការនិងកាយឡ័យធម្មការស្រុកត្រាំកោះហ្នឹងគឺហាមឃាត់លោកគម្រាមលោកបាទចាប់យកអីវ៉ាន់លោកហើយគម្រាមប្តឹងទៅតុលាការឯណាទៀតបាទគាត់ទៅលោកប្រកាសប្រកបដើម្បីសុំបច្ច័យកសាងខ្លងទ្វារណាអញ្ចឹងមហាជនទាំងអស់ដែលអញ្ជើញទៅទស្សនានៅភ្នំព្រះច្រើនហ្នឹងអត់ដឹងពីពុទ្ធបុត្រពួកទុច្ចរិតមួយចំនួននៅក្នុងនោះទេឥឡូវហ្នឹងគេថាអីពុទ្ធគរីអញ្ចឹងឯងពុទ្ធគរីហ្នឹងឯងបាទពុទ្ធគរីកម្ពុជាបាទបាទបងប្អូនទៅទស្សនាទៅថតរូបទៅកំសាន្តអីហ្នឹងមិនដឹងថាពុទ្ធបុត្រឬក៏គំនិតទុច្ចរិតរោគស៊ីក្នុងសាសនារបស់ក្រុមបកពួកបុគ្គលអស់ហ្នឹងមកក្តាប់ទុច្ចនឹងទេគ្រាន់តែប្រមូលពីអ្នកលុបនៅជុំវិញហ្នឹងមួយខែមិនតិចលៀនទេមិនតិចលៀនរៀលទេហើយគាត់លោកព្រះយកចំណេញនឹងមកអង្គមិនថោកទេបាទឥឡូវកើតជាវិឡា2 3ហើយទៅមើលមានវិឡាមានអី2 3ហើយបាទអញ្ចឹងត្រូវគិតឡើងវិញអាជីវកម្មសាសនាបាទអាជីវកម្មសាសនាប៉ុន្តែយ៉ាងណាក៏ដោយបាទអស់លោកមិនត្រូវបាទធ្វើគំនាបសង្កត់ទៅលើវត្តមួយនៅគៀននឹងទេបាទព្រោះខ្លងទ្វារវត្តលោកអ្នកធ្វើ
bà thấy vót chôl tới bản tính rồi bạn đặt tung chiết à của chẳng hai lâu nữa có phụ tháp phụ phút kỳ đi nâng kì bằng phai cháu đó bạn đâu mà khang phút mình nè à lâu vót nó cứ tao tròn à phút kỳ bọt sẽ đàm bạn mà đó lại lâu cây nhằng bạn bạn khi ở trong ơi bị chia phút bó sát school vót nâng bằng tàu vót nâng bằng trong ơi là tư cả lấy cái hồ xì nâng bằng là chi và cam nâng chân xong mọi bó là sát miên ca bị chà ra nà chi và sai xong chùm miếp á à phô ôn bà thiên đi à ca giả lại thòm ca sát lọc chụp tu sạp đoàn hai bạc công chú lươi nì dây ở trăm trớ bò lục ôn lọc bù lọc riêng rước ở lúc lọc bù lọc riêng đăng thò đăng a đá bạc à cha dưới đường gọi sao chào màn này bạc rương thơ ấy bác bó đo đầm lấy vuốt ả ram đầm lấy phút sát sá à cha dưới đường mình ác nha tôi nè anh đệ si nập nông sát sá bàn lời bạc hủ khuyom đăng côn của Phật giáo Sơn Lăng của chúng bạn hiện số chết đăng tích tuyết cứ đòi xa tại chúng bạn châu bu được trong Phật giáo Sơn Lăng bỏ ớt thế khổ xa chúng cro và hai chim hai riêng bạn school ở Phnom Penh cái phong bằng cái chợ sậy bạn bạn à lâu nghĩa bảo vinh bạn nghĩa bảo kháng vót bạn mừng cùl ốt đóm mừng cùl mang lìa rám bạn là thật là phum sẽ ray mừng cùl khum cờ dìa sọc sừng tóc hai tập phong thông vinh đại bẹp bọn nâng ca cao tục mình sọc chất ở rô bọc bọn ôn bởi chìa bởi rọt khi nhóm xong bắt đâm tư mình trái ca rìa lại thôi mà ca sọc sử tục bỏ sân bà bộ rọt mình sẽ bài chất hơi dược luộc ông nâng tư thứ ấy dược ta cạp khía mùi bốt bò sát rồi mày bạn khéo bị ông nâng ọt miên luộc sẽ bị áp nơi vọt nâng rồi mày cùng chong chết chong chanh nó không sát sá nào ấy sao bạn cùng chong chết chong chanh nó không sát sá nào ấy sao บาดกมยกเพลิงเอาหนังดำตรุ่งบาดลูกบาดสั้นจีลูกเธอจีประเทศกายอะไรทอมกาพายจีลูกหลบบูหลบเล่นลูกสกอไลวินัยจีสไอสบัดจีสไอบาดให้ปะองครูนไอหนังตัวเด็ดปะองลงเพียเนี่ยบาดปุ๊บบาดสัดกินเนี่ยปะกินบายกินเนี่ยอ้อยบายหุบนะอ้อยบายยังหุบเกมันสบายจัดดังเน่าเธอไอหรือก็ออลูกบาดคือหรือปะองลงเพียนั้นปูปิงได้ประโยชน์หายถ้าโอเจงก็มันเตือนได้คราวนี้ปีบรอดยังยาวใส่มาใส่ยิ่งก็มันเตือนได้เตือนนึงบ้านนี้จะกัดชกาในวัดดำทรายจันทีดำไอ้ระบอบไอ้กี่ระบอบไอ้กี่จุดไหนอ่ะเธอจะกาเอาห้อยอ่ะลูกเธอจังเตือนได้อ่ะดำลูกทงทงลุงเจ้าเออขี้อมดังส้มส้มบองบองเสือเดือนเตือนมือตัวจุดมือบองหายอย่างไม่จะมาหยุดเพื่อการไล่ปีบรอดตัวเลยเนาะเนี่ยปีบรอดก็เจ้าจอดบูนจมน้อยบัดบูนจมน้อยไอ้คลาบาดสมจุยบัดสมบอกบอกเลือกไรก็ตุกเกชมูเกติยูอ้อยปองรุงนั่งได้บัดเห็นเลือกอ๋อได้อ่ะเรื่องติงบัดจักกิริงรอมเนี่ยได้เนี่ยจึงไอ้นั่งรักษาเอาดีนะบัดบัดบัดสมทัวยังไม่ปีชีพรอดอัดสบายจัดตีกี่ห้ามก็ม้อยกับลูกดำชื่อในขนมวัดกับเกมีหนักดำบัดแทมกินดำมาแทมไอ้เด็กกับดำกรีดำมีสารดำมีโลโลกิไทยตุกตั้งไม่นานไม่นานบางบุกกระจอกบองติดปปุ๊ดนะยำยำอ่านสั่นบางอะไรยำบางบุกกระจอกอะไรนั่งติดคือถ้าปปุ๊ดสกัดละบองวิลาดอสกัมสกายโลกเตาเอาดองรูกระมูกปริพรมกรามนองน้องบ่มนองไอ้บ่มนองตีมวยอ้อยมาหาจุนต่างอ้อได้จีบอริสัตบอตรงบอริสัตบอโลกเนี่ยนะบอริสัตบอโลกสลายทอมจีดกูทอมจีดไอ้ก็ต้องละไว้ไว้กรุบยังไอ้เหมือนนู้บัดทว่ามันยึดปลายตาสภิวะในการตรวจตรงชีวิตมนุษย์สัตว์บัดทุกให้บัดทว่ามันยึดเตะบังพลายทว่ามันยึดสู่ตาตาออกลูกบ้านไอ้แล้วงี้มองเจอมีภาษาบัดต่อเวลวันนั่นเลยก้อนเลือกล้างบุญจำนวนนี่แหละในยัยคือจำนวนตีมุ้ยจากตะการสไลตีวอนดอมแมงลีเรียนลีรามะว่าทัดนักนงคุมแซนสไรมังกุลคุมกระเยียสรกสันตุกแห่งกระพุงทองตรบ้านจีบรอดก็จอดบุญจมน้อยตีมุ้ยยกไปใจตะกอสร้างปลาปลาหนึ่งมันปลอกันได้จมุ้ยกรมบ่อลูกนะกรมในลูกแตงตังมันมีตำราเพียบตรงกาจายไปใจบวชใจบ้ามีไปใจนี่ก็ลูกสนับตึงอ้อบ้าตีมุ้ยบ้าตีปีนี้ขมิ้นสุชีวท้อนหนึ่งสลัดท้อขนมกาเอาบรมมนุปรสไรได้บาทบาทได้สมได้ไอ้ไอ้อามึงบาทยายคลือจะลองคางไอ้บาท
xì bài kê xóa kê tự xây xây nhá đây rồi cất ra hộp bài kê này rồi chẳng thứ để ai thứ ba tụm lót tụm lên còn hai lần mình nâng lên trên trôi vọt rồi ba hai tỷ bay này cứ kênh và vánh và chay không bị thi thứ bốn này sọc bài giá nữa ba ai mình nhân cài cái việc này đi để từ đây phải chay thứ ai này đặt đây phải chay này phải nấu ban món chọn thứ ấy cứ ăn ai việc đi luôn thứ sẽ ta luôn mà luôn vô phải chay thứ bay tỷ bốn này kê bằng chụp bỏ xe ai cá vừa bay bạn sang một khi này mai cũng tiếp tay con ông cha cái nạn cam ca nắng nâng bột bò sát trường bò nắng thưa ao bột bò sát nắng ca túc mình sóc chất xong rồi đó xong rồi nằm môn bà ăn nắng chanh bên đây bà ai cái sóc chất rau lúa cứ có buộc câu nè sóc nâng nâng sóc nâng măng và thà riêng ấy lên giao lúa bị ngay mới đang có vót say say bà môn nâng giao mao quan riêng rồi ta về tận niên à đôi giao lôi từ lúa lúa nha tia lôi tăng tia cái lạnh vót nơi cái tia mình chơi rương đề môn đập bốn đây để dân cho tới hai dân sập phi chung vui năng a tây tạ cha vọt mà này tha a cha vọt cái nạ cam ca vọt nơi vọt năng ba nạ na chết cứ đỏ chào ó mà chết cứ đỏ chào mà thon mà đá dân đằng ấy thế à bột đấy mà lơ tiên không mà lơ ខ្ញុំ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 ខ្ញ
ញោមឯងត្រូវបង់ឲ្យថ្លៃអាត្មារៀន2វគ្គអញ្ចឹង2វគ្គហ្នឹងអស់$750ដុល្លាររៀននោះកានៅបទីមានជ័យរៀនបទីមានលោកអាចារ្យស្រីបទីមានជ័យល្បីអាពូតអីអីពូតស្ងោពូតស្ងោផងអីខ្ញុំអត់មិនច្រើនណាប៉ុន្តែនៅពេលហ្នឹងគឺមុនលោកមកគង់នៅហ្នឹងគឺមានលក្ខណ្ឌហ្នឹងសរុបទៅគឺ750រៃលុយទៅឲ្យទៅដើម្បីហើយពេលអញ្ចឹងគឺអាចារ្យតាមកម្មការវិភាសាគ្នាហើយក៏រៃលុករៃលុយគ្នារៃវិច័យអើនឹងទៅអូដើម្បីឲ្យលោកមកព្រោះថាលោកបគ្រូចៅអធិការបែបពីសិនហ្នឹងលោកអាពៀតខ្លាំងដល់ពេលមកពឹបមកមិនទាន់បានប្រមាណផងធម្មតាអាចារ្យគាត់មិនមានឲ្យពោឲ្យជ័យពេលគេចូលបុណ្យចូលទានដល់ពេលគឺអាចារ្យចូលបុណ្យចូលទានឲ្យច្រើនទាញពីអាចារ្យមកឲ្យពោខ្លួនឯងចូលមកអាត្មាបានបុណ្យច្រើនអីយ៉ាទាំងទៀតនេះតាមអ្វីដែលប្រជាប្រដ្ឋឬជំនបស័តលាយអាចារ្យគណៈកម្មការចោលអស់ចុងក្រោយអាចារ្យអ្នកចេះគឺចេញគណៈកម្មការអ្នកចេះគឺចេញរៀបចំខ្លួនឯងធ្វើជាបងប្អូនអាយ៉ាអញ្ចឹងកន្លែងហ្នឹងហើយដែលខ្ញុំជាចោតជាសំណួរទៅលោកអាចារ្យស្រឿនវិញនាមលោកអាចារ្យស្រឿនជាអ្នកបួសហើយជាធ្លាប់បួសមែនអ្នកបួសទេធ្លាប់បួសអាស្រ័យធ្លាប់បួសហើយធ្លាប់ជាសាវករបស់ព្រះពុទ្ធបើមិនតិចឆ្នាំប្រហែលទេបាទហើយតែមកសួរមកលោកអូនសួរពីអីហើយសរុបមកក្នុងលក្ខខណ្ឌបែបហ្នឹងសុថាតើនៅក្នុងវិន័យនៃព្រះពុទ្ធសាសនាកើតមានអញ្ចឹងហើយព្រះពុទ្ធអនុញ្ញាតឲ្យធ្វើអញ្ចឹងដែរឬអត់បាទអរគុណនៅសំណួរដល់ប្រប័យរបស់លោកអូនលីខ្ញុំមុននឹងឆ្លើយឲ្យចំខ្ញុំលើកជាតល័យកលោកអូនមានចាំទេថាព្រះពុទ្ធលោកកើតនៅក្នុងតកូលអីបាទគឺខត្តយៈតកូលចុះហេតុអីលោកលះបង់មាសពេជ្រកែវកងវិទូសូរកានលុយឡានស្រីស្នំស្រំបកាបាទប្រាសាទខេត្តជាខេត្តកដៅបាននេះប្រាសាទទាំង4រដូវបាទបាទដែលវិបដានោះខ្លាចកូនរត់តបុះនោះខំឲ្យប្រជាពលរដ្ឋប្រជារាស្ត្រជាងក្នុងវាំងនោះធ្វើឲ្យខេត្តរដូវកដៅនៅប្រាសាទណាណាត្រជាក់ប្រាសាទណាជាដើមឡាក់ឡាក់លោកលះបង់ទាំងអស់នេះទៅនៅព្រៃភ្នំក្រំថ្មកេរីបពតាក្នុងបំណង3ដែលការយល់ឃើញរបស់ខ្ញុំហ្នឹងបាទបាទការយល់ឃើញរបស់ខ្ញុំបំណងទី1គឺឲ្យមនុស្សចេះលះបង់សេចក្តីសុខផ្ទាល់ខ្លួនដើម្បីចែកទៅដល់អ្នកដទៃមែនទេបងមែនទេបាទត្រូវឲ្យមនុស្សចេះលះបង់សេចក្តីសុខផ្ទាល់ខ្លួនចែកទៅអ្នកដទៃជុំវិញខ្លួនយើងទី2បណ្ដុះឆន្ទៈមនសិការមនុស្សដែលស្រឡាញ់លោកគោរពលោកជឿសាសនាការទូនមានព្រានបដៅរបស់លោក
ឲ្យស្រឡាញ់ធម្មជាតិថែរក្សាធម្មជាតិបាទទី3បាទកុំឲ្យជាប់ជំពាក់បាទនៅក្នុងលោភៈទោសៈនិងមោហៈអញ្ចឹងបើទង្វើឆ្លើយសំណួរចំដែលលោកប្អូនសួរអំបញ្ញមិញបាទកំចាត់ប្រវិធីសាស្ត្រកំចាត់អាចារ្យកំចាត់គណៈកម្មការបំបែកពុទ្ធបរិស័ទឲ្យជា2ជា3ផ្នែកនោះជាគណិតទុច្ចរិតហើយបើខុសច្បាប់ខុសវិន័យហើយណាបើនិយាយចំមកបើលក្ខណៈហ្នឹងគឺបរាជិកបាត់បើបំបែកខ្លួនមួយទៀតរឿងការបំបែកបែបហ្នឹងអត់បរាជិកទេទៅលុះត្រាបំបែកសង្ឃបានបរាជិកបាទប៉ុន្តែបើអាចចោតជាទោសបរាជិកបានគឺពាក់ព័ន្ធនឹងការកັບកេងបច្ច័យបាទបាទព្រោះចាប់ពី5មាសកៈឡើងទៅលើសពី5មាសកៈឡើងទៅភិក្ខុឬសាមណេរអង្គណាលួចឬបំភ្លៃឲ្យបាត់គឺត្រូវអាបត្តិបាទបើសុនលក្ខណៈគេបន្លំលុយរាប់ម៉ឺនរាប់សែនវាចូលបរាជិកទាំង4ហើយបាទនេះប្រសិនបើប្រសង់លងភីអង្គនោះលោកធ្វើដោយការចោទប្រកាន់មែនប៉ុន្តែយើងមិនទាន់បានការបំភ្លឺពីព្រះអង្គឡុងភីនឹងនៅឡើយទេបាទនេះគ្រាន់តែទទួលបាននៅព័ត៌មានមកខាងពីពុទ្ធបរិស័ទបាទពីមហាជនបាទបាទអញ្ចឹងនេះជាចម្លើយបងប្អូនយកបានទេចម្លើយនេះបាទបាទជាការពិតណាស់អ្វីទាំងអស់នេះយើងខ្ញុំទទួលយកហើយប៉ុន្តែអ្វីដែលប្រជាពលរដ្ឋដែលយើងចុះទៅផ្ទាល់គាត់លើកឡើងច្រើនហើយគាត់មានបាទឥឡូវចេញដល់ខ្ញុំកាត់ខ្ញុំមានសំណួរខ្លីមួយសួរអាចារ្យឲ្យអាចារ្យសរឿនក្នុងនាមធ្លាប់បានបួសរៀនអីចឹងណាបាទបាទបាទបងឲ្យឆ្លើយខ្លីដើម្បីឲ្យមហាជនដែលកំពុងស្ដាប់គាត់យើងយូរពេកគាត់ធុញគាត់បាទអូខេបងអញ្ចឹងខ្ញុំចង់សួរថាយើងនិយាយរបៀបសាមញ្ញចុះព្រោះខ្ញុំក៏មិនសូវច្បាស់រឿងខាងភាសាសង់នេះបាទបងបាទអញ្ចឹងខ្ញុំចង់និយាយថាកម្មសិទ្ធិរបស់អ្នកបួសក្នុងពុទ្ធសាសនាណាបាទដែលក្រមច្បងជីវរហើយបើយើងនិយាយតាមវិន័យធម៌សង់តើមានស្អីខ្លះកម្មសិទ្ធិរបស់លោកយើងនិយាយកម្មសិទ្ធិរបស់អ្នកបួសហ្នឹងអរគុណមកឆ្លើយដល់ខ្លីគឺអ្នកបួសអត់មានកម្មសិទ្ធិទេបើអត់មានកម្មសិទ្ធិតាល់តែសោះព្រោះតែលោកមានបានមានស្បងមានអីអានឹងជាសម្ពាធបំពាក់ទេបាទជាសម្ពាធបំពាក់ជាការគ្រប់គ្រងនៅបច្ច័យ4ទេបាទបាទព្រោះអ្នកបួសគឺលោកអនុវត្តទៅអនាគិរិយវិន័យបានន័យថាវិន័យអ្នកមិនមានការគ្រប់គ្រងផ្ទះវិន័យអ្នកដែលអត់ជាប់ជំពាក់បាទអត់កម្មសិទ្ធិបពាកកម្មសិទ្ធិអត់មានតែម្ដងអត់មានបងវាលែងតែរបស់របរប្រើប្រាស់ផ្ទាល់ខ្លួនដូចជាទូរស័ព្ទឬក៏ចានឆ្នាំងអីអានឹងអាចចាត់ទុកថាជាកម្មសិទ្ធិលោកប្រើប្រាស់បានតែមិនមែនជាកម្មសិទ្ធិអចិន្ត្រៃយ៍ទៀតបាទនេះតែទ្របដែតបើយើងនិយាយសាមញ្ញណាបាទខុសពីប្រសពគឺជាអ្នកកាន់នៅអាគិរិយវិន័យគឺវិន័យអ្នកគ្រប់គ្រងផ្ទះអាចជាកម្មសិទ្ធិដីស្រែចម្ការច្បារដំណាំអីជាដើមបើប្រសងគឺអនាគិរិយវិន័យវិន័យអ្នកដែលគ្មានផ្ទះគ្មានសម្បែងគ្មានកម្មសិទ្ធិហើយបើអ្នកនៅប្រកាន់កម្មសិទ្ធិគឺមិនមែនជាសង្ឃណាចុះបណ្ដាក្នុងព័ន្ធហ្នឹងធំបាស់ក៏របស់លោកទិញបាទសួរតើតើលោកបានលុយនឹងមកពីណាបានលុយមកពីបច្ច័យ4ឬក៏លោកទៅរត់ម៉ូតូដុកយកលុយមកទិញបាទបាទហ្នឹងហើយអរគុណស្ដាប់បានតំណសាធារណជនក៏គាត់ស្ដាប់បានខ្ញុំមានសំណួរមួយទៀតសាធារណជនតែងតែលើកឡើងថាយើងនិយាយពីសម័យបច្ចុប្បន្ននេះអវយវ័យគ្រប់បែបយ៉ាងវាទំនើបវិវត្តបាទបដូរណាបាទបាទអញ្ចឹងខ្ញុំនិយាយទៅលើប្រព័ន្ធបច្ចេកវិទ្យាបាទសម័យនេះទំនើបណាស់កាន់ទូរស័ព្ទមានអ៊ីនធឺណិតអាចឆែកមើលស្អីរឿងអីឃើញទាំងអស់បាទបាទបាទអញ្ចឹងសំណួរសួរថាចុះអស់ហ្នឹងអាចមើលរឿងអាភិសរឿងស្អីអញ្ចឹងលោកដែលជាអ្នកបួសតើលោកកាន់របស់ទំនើបដោយអាចភេទឆែកមើលសពបែបយ៉ាងហ្នឹងតើពាក់ព័ន្ធនឹងវិន័យធម៌សង្ឃដែរឬអត់អរគុណណាស់បងសំណួរនេះសំណួរក្តៅហើយសំណួរដែលមហាជនជាច្រើនតែងតែយល់ខុសនិងយល់ត្រូវបាទបាទបាទន័យថាមានយល់ខុសផងមានយល់ត្រូវផងហើយមានយល់ច្រឡំផងមានធ្វើច្រឡំផងបាទមានយល់ច្រឡំផងមានធ្វើច្រឡំផងខ្ញុំសូមលើកជាតលហីកក្នុងវិន័យបាទ
นักน้องวินัยคือนักน้องพุทธศาสนาวิมีนกูลกรุบกูลในกาปฏิบัตินั่งมีนผมใบเมินบุญปอนปฐมขั้นนักน้องนุชใจจิตใบมีนวินัยประสบนักปฏิบัติธรรมบัดวินัยคือจิตท้อเลือกสัตว์ท้อโอเทียบายึงยัยพิสานิสนิการทำวินัยคือจิตมาร์เก็ตติ้งอะไรท้อประสบประสบคือจิตมาร์เก็ตติ้งอัดยัยปีตัวในตอนบนบาร์เป็นยัยตาปีละอ้อปีไอโอเทียบานบนไปเยอะบาดอันนั้นคือขนมประสบบนยัยปีอาไปท้อมคือยัยลมอัดปีสักกาบาดยัยปีปีละวินัยคือยัยปีฉบับบาดนะบ่บาดจังเปียกปอนหนึ่งปัจจัยกับวิเชียนีสมัยตำเนบตูซับบาทสุรตาประสังปลาตูรซับปลากรมจุระหรือกออุปกรณ์ตำเนบตำเนบนองสมัยปัจจัยกับวิเชียนี้ข้อได้หรือก็อดตีมวยเข็มปลาเปียกถาเข็มสมชลายถักข้อหนึ่งวินัยตีปีเข็มชลายถักตรึมันปัญหาตีอ๋อให้ไอ้บางเข็มชลายถักข้อหนึ่งวินัยสมัยปัจจัยกวิชีตุ่มเนบจุนลื่นบ่ามันอันในญาติเอาประซองปลาตูรซับก็วิอัดซ้อมได้ปลุกวิอาจสำรู้กิจการมาจำนวนเตียงปุตบอลซับเตียงวิสัยศาสนาเตียงวิสัยสังคมบานพองได้ปลุกประซองมันแมนเชื่อมนุกกราวสังคมเต้ประซองคือเชื่อมนุกขนงสังคมเชี่ยเก้าเนี่ยสลับกรอนตายลูกโตตรงเดาตรงแปรหัดมาคือบองสบายไตรเจวอนึ่งกรุบยกนึ่งอนาคีระยะวินัยโยชบับเนตได้มีการมาสึกโยมอนุวัตปะสะโยชบับเนตมีการมาสึกโยมอนุวัตปะสะก็ข้อนี้เองคือจิมจักการมาสึกกรุบกรองเตะมีนปปนโกนบองโอนโกนเจ้าเยียดสันอันเปลี่ยนเรียนในสายจักรลูกสองอันมีในสายการมาสึกเตะอัดมีนวัดนั่งจิการมาสึกเตะอัดมีนตรอบสมบัติในครองวัดก็คือสุดสังไตเกียสมบัติเกรุพรพรบาทพรเนี่ยนั่นแผลตรอบกรุนทุ่นถอดนักทุ่นนะโยต่อตาเนี่ยแต่เปียจ่าตากรมลูกรุพรนั่นนะบาทให้บัสันเกียบัสซองกึศท่าสมบัติในครองวัดต่างอ๋อจีกรรมมาเสร็จคือสมไอปองกึศเตลือไปคบมาอ๋องจำมันนานติดเรื่องไปคบมาอ๋องแต่ลูกกำนั้นก็ถ้าเออจะมองสบายใจจะโป้บ้างนึกไปได้อาหายุสกุลตื้อก็จับยึดจิตใจต้องสปอร์นั่งไงมวยพิฆาตสามเล็กน้องวัดตัวกวาดตู้นั่งโยสปุตบังสบายใจจะบ้ามาใจขี้ยุบหลังตัวอ้อยนิมิตนะยุบหลังตัวนิมิตบาดตัวนิมิตอ้อยประพุทธบาดนั่งทำพิฆาตสังน้องวัดพิฆาตสามเล็กน้องวัดนั่งคือพลอนกรุพรบัลโลบาดจังไฮนะจัดจีวอนนะจัดจวบจมเปียตะลือทนามวยวีนั่งจวบจมเปียตะลือวัตถุนุตแต่มลองเขี่ยงเงี้ยมาวิ่งเงี้ยมาเขี่ยงทาปลาตูรซับเต้าอัดเข้าไปในเต้าตรองทาปลาดำใบประหยัดทำการแสดงน้องโดยเขี่ยงจะมีบองเหมือนยังไงบาดปลาดำใบสักซาสราวชิวบาดมาลูกอัดปลาคอมพิวเตอร์อัดปลาตูซับลูกเพื่อไม่จะเรียนโซนบานเจ็ดดังบุษบายแล้วสมัยจะสาวชิวตามเว็บไซต์ตามยูทูบตามปปอนอินเทอร์เน็ตเซ็งบาดให้บอมอ้อยลูกปลาตูรตุมันอ้อยลูกปลาคอมพิวเตอร์มันอ้อยลูกปลาตูรซับตุ่มเนื้อตุ่มเนื้ออาเช็คบาดโดยประสาะตาลูกเพื่อไม่อักบิวัตโดนได้บาดมาออกก้นบาดตรึงมานั่งตรองเข้าจำยืนตรองเข้าสั้นไปเจาะเรื่องเข้าตรองเข้าคือปองยกอาตูรซับเรือคอมพิวเตอร์ตะบักมือตะหึงใส่ปลาขนมเปื้อกระบาดปลาขนมเปื้อกระเปื้อตุจรัดจะบดจะเมียงเฉียงเลงรวมเลงทอดปะอันนั้นปลาไปเขาไปในไทยอันนั้นปลาขนมเปลือกกรอบบาดบาดบาดจังส่งไปเยอะตาปะปนนั่งบาดบาดตรึก่อนสลับบ้านไอ้สาเทนไอ้จนคือบัดเงินช้อนแล้วบาดจังสรมใส่ในหม้อเมียนในตาส่งมาแล้วต่างอ้อนี่ได้ชีพใจวิชีตุ่มเนิมนี้บาดประซองไอ้ปลาบ้านบาดแต่ปลาขนมเปลือกละอ้อคือปลาขนมกะผีบวชบาดบาดปลาขนมเปลือกกรอบคือบาปไปนุ๊กบาปไปมันประจำดอกปลาคนละกันให้จัดกึศทาเคราะห์นึกบาปมาให้บาปจังมันบาปอยู่เลยบาปเอาไม่ได้บาปนองเปื่อละอ้อบาปมาปลาหนองเปื่อเคราะห์อันนั้นคอยบาปบาปออกคนออกคนนะบ้องยืนโดยจีบไปเรียจานหายไปโจลปีมองกดยืนจับไปเอามองผมเปิลกันละอะไรผมบุญกันละจังไปเรียไปซ้อมลำบอมให้นองกาจูบเลือกตีมวย
bạt rồi viên cái hạt thật đập bắn sửa rướn bắn tại mỗi trường chắc mỗi trường thay ấy mỗi chiếc trường cả đá cứ lục sinh ly bạt bạc đây toàn rồi phong tê và không phong anh nhóm và đòi xa tay đây là nghịch đi cứ đa dương miên là cam thị bị sai cứ cam thị việt thì ca đầm nang đi cầu bộ quan được nông nông miên ca chưa nhưng châu rôm chỉ việc mình phải chăm hay việc mình bị sai cứ đom luôn sự khao ví สมาชิกอุดมกรมประชาพิครุนุพดลอยู่บอลหนึ่งทีประชาธิปไตยรัฐบาลกัมพูชีมีฐานะสมาชิกรัฐมนตรีมกปีโกตากัน